ចិនសុកឯងសុកចិត្តរំសាយមង្គលការរបស់ខ្លួនឯងដោយមិនបោះចំហគុំត្រួតគណៈបកសង្គ្រោះជាតិជាពិសេសគឺលោកសំរងស៊ីបាទនេះគឺជារឿងរ៉ាវមួយតកតជាមួយនឹងចិនសុកឯងគឺជាអតីតមេឃុំបាទមួយរូបដែលឥឡូវនេះមេឃុំខាងសង្គ្រោះជាតិខាងគណៈបកសង្គ្រោះជាតិត្រូវបានរដ្ឋាភិបាលធ្វើការរំសាយចោលហើយបាទដោយបានចាប់ខ្លួនសកម្មជនជាច្រើនហើយជនទុកងែងក៏មានឈ្មោះនៅក្នុងការចាប់ខ្លួនដោយសារតែការរួមគំនិតនៃការក្បត់ជាតិចូលដៃចូលជើងក៏ដូចជានៅខាងគណៈបក្សសង្គ្រោះជាតិអញ្ចឹងហើយនៅសប្តាហ៍នេះបាទជនសុខងែងគឺបានរត់ភៀសខ្លួនទៅក្រៅប្រទេសហើយសម្រាប់ថ្ងៃទី22ខែវិច្ឆិកានេះគឺជាថ្ងៃដល់ពេលវេលានៃមង្គលការរបស់លោកហើយប៉ុន្តែលោកមិនវិលមកកាន់ប្រទេសកម្ពុជាយើងវិញទេបាទនៅក្នុងការរៀបការបាទដោយបើទោះបីជាសម្តេចនាយកហ៊ុនសែនបានប្រកាសថាបើកផ្លូវឲ្យពួកគាត់ចូលវិញក៏ដោយហើយក៏ដូចជាការដោះលែងសកម្មជនជាច្រើនប៉ុន្តែលោកនៅតែមិនចូលមកទៀតអញ្ចឹងយើងមកតាមដានព័ត៌មានលម្អិតតទៅជាមួយនឹងព័ត៌មានមួយនេះដូចតទៅបន្ទាប់ពីបានរត់ទៅក្រៅប្រទេសមួយរយៈពេលខ្លីកិច្ចពិការបាទចេញកិច្ចពីដីកាចាប់ខ្លួនរបស់តុលាការពីបទរួមគំនិតក្បត់ទាំងខ្លួនបានជាប់ពាក្យទៅនឹងកំណត់ថ្ងៃការរៀបការរួចហើយនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019នេះក៏អតីតចៅសង្កាត់វ័យក្មេងបណ្ឌិតអតីតគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិលោកចិនសុកងេងបានសម្រេចចិត្តមិនវិលត្រឡប់មកប្រទេសកម្ពុជាវិញទេមកទោះបីជាប្រកាសបើកផ្លូវពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដោយគឺសុខចិត្តរំសាយមង្គលការការមិនបោះបង់ជំហរបាននៃការគ្រប់គ្រងរបស់លោកសំរងស៊ីឡើយបាទតាមព័ត៌មានផងដែរថាលោកចិនសុកងេងត្រូវរៀបការជាមួយនឹងគូដណ្ដឹងនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019នេះនៅឯរាជធានីភ្នំពេញប៉ុន្តែមង្គលការនេះត្រូវបានរំសាយចោលឬក៏លើកពេលទៅថ្ងៃក្រោយវិញដោយសារតែកូនកំឡោះកំពុងតែស្ថិតនៅក្រៅប្រទេសបន្តនៃជំហរគ្រប់គ្រងនយោបាយរបស់លោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដែលប្រកាសវិលត្រឡប់ចូលស្រុកប្រទេសកម្ពុជាវិញនៅក្នុងពេលឆាប់ៗនេះបើទោះបីជាបរាជ័យផែនការចូលស្រុកនៅក្នុងថ្ងៃទី9វិច្ឆិកាឆ្នាំ2019នេះក៏ដោយគួរបញ្ជាក់ផងដែរថាបន្ទាប់ពីមានដីកាគប់បង្គប់ឲ្យចាប់ខ្លួនពីតុលាការខេត្តសៀមរាបលោកចិនសុកងេងអតីតសង្កាត់បាត់ចៅសង្កាត់សាលាកំរើកមកពីអតីតគណៈបព្វឆាំងគឺគណៈបក្សសង្គ្រោះជាតិបានរត់គេចខ្លួនទៅក្រៅប្រទេសជួបជាមួយនឹងក្រុមប្រឆាំងដែលស្មោះត្រង់នឹងលោកសំរងស៊ីដោយមិនព្រមចូលសារភាពដោយជាអតីតសកម្មជនមួយចំនួនដើម្បីបានរួចទោសនៅឡើយទេបានរួចទោសនោះទេចុងក្រោយនេះបើទោះបីជាបានអំពាវនាវនៃការអំពាវនាវពីសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនយ៉ាងណាក៏ដោយបាទយើងគិតថាបើទោះបីជាឲ្យអ្នកដែលកិច្ចខ្លួនទៅក្រៅប្រទេសនឹងវល់ចូលផ្ទះវិញក៏ដោយបាទជួបជាមួយនឹងក្រុមគ្រួសារដល់គ្មានទោះបីយកទោះយកបីនោះបាទក៏អតីតចៅសង្កាត់សាលាកំរើករូបនេះបាទគឺនៅតែមិនព្រមវិលចូលស្រុកវិញឡើយដោយសុខចិត្តបន្តទៅក្រៅប្រទេសដើម្បីគ្រប់គ្រងផែនការមាតុភូមិនិវត្តរបស់លោកសំរងស៊ីគណៈដែលគម្រោងមង្គលការរបស់ខ្លួនបាទជាមួយនឹងគូដណ្ដឹងយ៉ាងស្រស់ស្អាតវ័យ20ឆ្នាំដែលត្រូវសម្ពះផ្ទឹមនៅថ្ងៃទី22ខែវិច្ឆិកានេះបាទត្រូវបានរំសាយចោលដោយលើកពេលទៅថ្ងៃក្រោយវិញបាទសូមបញ្ជាក់ផងដែរថានៅថ្ងៃទី14ខែតុលាឆ្នាំ2019អាជ្ញាការអមសាលាដំបងខេត្តសំរៀងសម្រាប់ចោតប្រកាន់លោកចិនសុកងិនបាទពីបទរួមគំនិតក្បត់ពាក់ព័ន្ធជាមួយ
ការដែលលោកបានទៅជួបលោកសានម៉ុនស៊ីនៅប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី16សីហាឆ្នាំ2019ដើម្បីបំផុសបំផុលឲ្យប្រជាពលរដ្ឋចូលរួមគ្រប់គ្រងផែនការនៃការវិលត្រឡប់មកកម្ពុជាវិញរបស់លោកសានម៉ុនស៊ីនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ហើយនៅថ្ងៃដដែលនោះចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបក៏បានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនត្រូវបាទជនត្រូវចោតបាត់រូបនេះផងដែរបើទោះបីជាយ៉ាងណាលោកជិនសុងិនបានចាត់ទុកដោយការចោតប្រកាន់និងបង្គាប់ឲ្យចាប់ខ្លួនរបស់តុលាការថាជាលិខិតសរសើរហើយគេយកតំណែងរបស់លោកហើយជាយាមធ្វើបាបលោកទៀតបាទនេះគឺការបង្ហាញរបស់លោកជិនសុងិនលោកជិនសុងិនបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី15ខែតុលាឆ្នាំ2019កន្លងមកថាគេយកតំណែងយើងហើយគេព្យាយាមធ្វើបាបយើងទៀតខ្ញុំនិងប្រជាពលរដ្ឋផ្សេងទៀតមានកិត្តិយសនិងមានមោទនភាពដែលទទួលបានលិខិតសរសើរបែបនេះបញ្ហាប្រទេសជាតិគឺជាបញ្ហារបស់យើងទាំងអស់គ្នានេះគឺជាវិបត្តិនយោបាយនាំឲ្យមានវិបត្តិសង្គមធ្ងន់ធ្ងរនៅក្នុងប្រទេសរបស់ខ្ញុំបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយតទៅជាមួយនឹងជំហររបស់លោកជិនសុងិនបាទយើងឃើញថាបើតាមសម្ដីគាត់នោះគាត់ថាបើទោះបីជាសម្ដេចលើកលែងទោសគាត់វិលចូលស្រុកខ្មែរយើងគេមិនយកទោសពេកក៏ដោយប៉ុន្តែថ្ងៃក្រោយអាចនឹងប្រឈមទៀតបាទលោកត្រាណាគាត់បាទលោកជិនសុងិនលែងប៉ះពាល់រឿងនយោបាយធ្វើមិនដឹងធ្វើមិនលឺរស់នៅដោយប្រជាជនធម្មតាប្រកាសជារស់នៅបានសុខប៉ុន្តែបើសិនជាគាត់នៅតែគ្រប់គ្រងខាងគណៈបពាឆាគណៈបសុង្គ្រោះជាតិទៀតនោះបាទគាត់ចេញមុខចេញមាត់និយាយរឿងនយោបាយនោះប្រកាសជាគេធ្វើការចាប់ខ្លួនគាត់ជាជីវពុំខានអញ្ចឹងហើយយើងគិតថាសប្តាហ៍នេះគឺមានការដោះលែងច្រើនណាស់ជាង70នាក់ប៉ុន្តែការដោះលែងនេះគឺជាការដោះលែងបដិសន្ធិទេបាទនៅមានឈ្មោះនៅក្នុងតុលាការដដែលគេចង់ចាប់ពេលណាពេលហ្នឹងហើយអ្នកដែលរត់ទៅក្រៅប្រទេសបាទដូចជាប្រទេសថៃប្រទេសទៅអាមេរិកទៅបារាំងបាទអីនោះគឺគាត់ដាច់ខាតមិនវិលចូលមកវិញទេបើសិនជាវិលមកវិញឲ្យគាត់បិទមាត់ធ្វើជាមនុស្សគោមនុស្សថ្លង់មិនជឿឆ្អើលឬប្រទេសជាតិនោះគាត់សុខចិត្តមិនចូលប្រទេសអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមធ្វើការបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានសូមអធិស្ឋានរកពាក្យពេចន៍កំហុសកុហកដែលកើតមានឡើងដោយចេតនាយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅព័ត៌មានថ្មីថ្មីជាបន្តទៀតនៅពេលក្រោយសូមអរគុណសូមជម្រាបលា